Yeah.
នាទានាវេរមនីសកហាបតំសមាធិយាមិអតនាទានាប្រហមេចរិយាវេរមនីសកហាបតំសមាធិយាមិអតរមេចរិយាវេរមនីសកហាបតំសមាធិយាមិបំមេសុមេចហាចារាវេរមនីសកហាបតំសមាធិយាមិតាមេសុមេអាចារ្យវេរមណីសក្ការៈតំតមមកិយាមិឧបសាវិតិវេរមណីសក្ការៈតំសមមកិយាមិនុបសាវិតិវេរមណីសក្ការៈតំតមមកិយាមិសុប្រាមេរយមជ្ឈបមាតតហានាវេរមនីសកហាបតំសមាធិយាមិលោករាមេរយមជ្ឈបមាតតហានាវេរមនីសកហាបតំសមាធិយាមិមានិបញ្ចសកហាបតិនិសាទុកង្កត្វាអបមាទេនៈនិច្ចកលាំងសម្មារខេតពំអមន្តេវិកាលភោជនីវេរមនីសកហាបតំសមាធិយាមិវិកាលភោជនីវេរមនីសកហាបតំសមាធិយាមិអច្ចតិតវិតិតវិសោកតំសណមិលាគន្ធវិលេបណធិរណមន្តណវិភូសណដ្ឋានាវេរមនីសកហាបតំសមាធិយាមិអច្ចតិតវិតិតវិសោកតំសណមិលាគន្ធវិលេបណធិរណមន្តណវិភូសណដ្ឋានាជាសយនៈមហាសយនាវេរមនីសកហាបតំសមាធិយាមិទុតតាតយនៈមហាសយនាវេរមនីសកហាបតំតិយាមិនិមង្ហានខំចតមនាកតំគន្ធបញ្ញត្តំការតាំងមិមញ្ញតិវតាំងតាំងមតិវតាំងវិរា
ប្រតិអង្ការដំណានថ្ងៃនៃនឹងយំទេញតំគុតាលតលជាបុតនិស័យធ្វើនៅប្រណាំទៀនថ្ងៃតហានាតៅលុអរមកនោះមានិអដ្ឋសកហបតិនិឧបោសដ្ឋសិលៈវៈសេនអិមញ្ញចរិតំអិមញ្ញចតិវៈសង្សាទុកង្កត្វាអបមាទេនៈសម្មារកេតពំអាមន្តេសិលេនសុគតំយន្តេសិលេនភូកសੰបតិសិលេនណពុតំយន្តេកស្មាសិលាំងវិសោងតហយេសាធុសាធុសាធុអត្តនង្គេនៈវន្តេហំបាតបੰសំវរំតំនំគុណខេតុសាគុណធោធម្មតុតំមេមំអន្តំI'm not afraid of the dark.
យត្នាយដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លាទូលព្រះបង្គំខ្ញុំព្រះករុណាម្ចាស់សូមមសការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះមហាសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករើមនិងព្រះមន្ត្រីសង្ឃគ្រប់ព្រះឋានានុក្រមទាំងអស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាសូមមសការក្រាបថ្វាយបង្គំចំពោះព្រះគ្រូចៅអធិការវត្តបន្ទាយដីដោយសេចក្តីគោរពទាំងដោយសេចក្តីជ្រះថ្លាដោយយ៉ាងក្រៃលែងសូមធ្វើការចម្រើនពរចំពោះញាតិញោមស្រីប្រុសទាំងអស់ជាពិសេសញាតិញោមនៅក្នុងនិងក្រៅប្រទេសគ្រប់គ្រប់គ្នាផងដោយខានឡាយហើយថ្ងៃនេះបានព្រះគ្រូចៅអធិការលោកឡាយទៅក៏អ្នកមើលហ្នឹងក៏នៅក្នុងនិងក្រៅប្រទេសហ្នឹងក៏មានដែរញាតិញោមស្ងាត់ទាំងអស់គ្នាអាត្មាចង់និយាយអំពីរឿងសិលបន្តិចជាគុណតម្លៃរបស់សិលមកឃើញញាតិញោមជួយមករាល់ពេលរាល់វេលាហ្នឹងចង់លើកទឹកចិត្តញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់គ្នាហ្នឹងឲ្យបានមានចិត្តរក្សានៅក្នុងសិលញាតិញោមស្ងាត់ទៅបានស្រួលនិយាយហ្នឹងហើយទៅពេលអត់ស្ងាត់ពិបាកក្នុងការនិយាយមីក្រូឬអត់ស្រួលក្នុងបាសអាត្មាទៅបាសធំហ្នឹងវាខូចទៅញាតិញោមហើយអត់មានលុយធ្វើតែអញ្ចឹងទៅវាចូលទឹកកាលជាមួយមីក្រូលោកតាវើហ្នឹងអាត្មាក៏អត់លុយធ្វើវាតែដល់អស់ប្រមាណហើយម្សិលមិញហ្នឹងឲ្យតែផ្លូចយកទៅឲ្យជាងធ្វើឲ្យសួរតម្លៃគេគាត់ថាគេអត់ទាន់ប្រាប់ទេថ្ងៃហ្នឹងបានគេប្រាប់បើថ្ងៃហ្នឹងឲ្យគាត់ទៅយកធ្វើទៅញាតិញោមចិត្តខ្ជុំហើយបើអញ្ចឹងសន្សំបច្ច័យសម្រាប់ធ្វើធំបាត់ទៅលោកជាតិក្រោយកើតមកសំលេងដូចយ៉ាងអញ្ចឹងទៀតអឺអញ្ចឹងអាត្មាចង់និយាយអំពីគុណតម្លៃសិលតិចញោមស្ដាប់បន្តិចទៅណាបាទ
អាម៉ាសូមបញ្ជាក់ខាងដើមថាយើងសុំសិលមិនចាំបាច់ពួតគ្នាពីរឿងសិលទេមកបញ្ជាក់ខាងដើមប៉ុណ្ណឹងថាសុំសិលសុខភាពរបស់យើងរក្សាត្រឹមសិលបានប៉ុណ្ណាយើងយកប៉ុណ្ណឹងទៅឧទាហរណ៍ថាសុខភាពយើងអត់សូវស្រួលទេយើងទម្លាក់មកត្រឹម5ទៅហ្នឹងហើយហើយបើថាសុខភាពយើងស្រួលអាហ្នឹងយើងសុំ8ទៅការសុំសិលនេះមិនមែនជាការអួតអាងមិនមែនថាសុំសិលហ្នឹងដើម្បីយើងទៅអួតគ្នាថាខ្លួនឯងលយខ្លួនឯងអស្ចារ្យអាហ្នឹងអត់ល្អទេញាតិញោមហ្នឹងហើយរក្សាបានប៉ុណ្ណាយើងប៉ុណ្ណឹងទៅរក្សាទៅតាមសុខភាពដែលខ្លួនឯងមានហើយពីមុនថ្មធ្លាប់បញ្ជាក់ច្រើនហើយរឿងសិលញោមខ្លះគាត់សុំសិល5ប៉ុន្តែដល់ទៅពេលថ្មឲ្យអា5គាត់ថាតាមដែរហ្នឹងហើយអាត្មាឲ្យអា5គាត់ថាតាមដែរហើយដល់អាត្មាឲ្យរហូតដល់វិកាលនិចណច្ចពីពុជ្ជាអីគាត់ថាតាមរហូតដល់ទៅពេលសួរគាត់ថាកណាសិល5ហ្នឹងហើយសិល5មានត្រឹមតែសុរាទេហ្នឹងហើយហើយបើញាតិញោមតាំងចិត្តសុំសិល8អាហ្នឹងយើងអត់រក្សាអត់បានអាហ្នឹងយើងកុហកព្រះណាញាតិញោមហ្នឹងហើយញាតិញោមមើលខាងចុងនៃអាចារ្យគាត់សូត្រនោះអ៊ីម៉ាញ់ចរតំអ៊ីម៉ាញ់ចតិវសាំងអីជាដើមនោះអាត្មាអញនឹងរក្សាឲ្យបានរហូតដល់ជប់មួយថ្ងៃមួយបានដូចថាល្ងាចក៏អត់បានពិសាបាយរហូតដល់យប់ទៀតតល់តែភ្លឺស្រាងស្រាងបើនិយាយតាមព្រះវិន័យថាមើលបាតដៃឃើញនោះណាប៉ិនលោកនេនពីដើមខូចតែណាអាត្មាបួសដបងលោកថាអត់តានោះនៅក្មេងៗអាយុតែ13 14នោះលោកថាពីឲ្យទៅមើលបាតដៃឃើញឆាំតាហ្នឹងលោកហៅលោកអូតបពីយកបាតដៃមកដាក់ទៀនជាមួយអាទៀនអុជយើងហ្នឹងអូមើលឃើញហីម៉ែប្រកក្តៅក្តៅគាត់តែខ្ទេចអស់ពីចាម្នាក់ដល់ព្រលឹមឡើងដាក់ម្សាទៀតហើយដល់អាត្មាថានេះលោកឯងចេះឆាញ់ហ្នឹងខុសហ៎ពីគ្មានខុសណាយើងមើលបាតដៃឃើញតាលេងទៅយកបាតដៃដាក់ជាមួយទៀនលោករៀនធរហ្នឹងម៉ែហើយអត់ប្របសម័យហ្នឹងនេះញោមឯងហ្នឹងកើតតន់តន់សម័យហ្នឹងប្របម៉ោង4ម៉ោង4ហ្នឹងចាប់ដើមប្របហើយសម័យស្មាអូសហ្នឹងឆ្នាំ90 94 95ហ្នឹងហ្នឹងហើយម៉ោង4គឺដាក់វេនងើប្របហើយប្របគឺគ្មានទៅយូរស្អីទឹកយើងដាំងតាំងពីល្ងាចទុកហ្នឹងគាត់ដាក់អង្គរទៅឆ្អិនហើយលោករៀនធម៌បដាទៅគាត់ថាសកេកាមេចរុបេគេដល់ទីចន់ទីឡាំហេវដល់មើលបាតដៃអាបាតដៃភ្លើងរៀនអាបាតដៃដាំបបោឬអីមើលមិនឃើញបើភ្លើងបបោនោះម៉ែឲ្យដល់តែមើលអីឃើញតាគេឲ្យគ្នាគេជួយមើលលោកឯងមើលមិនឃើញណាគេថាមើលឃើញអត់មើលឃើញបានបបោមកអាបបោឆ្អិនហ្នឹងឯកណ្ដាលគ្មានស្អីនឹងឲ្យគ្រឿងសមុទ្រយើងអាគ្រឿងសមុទ្រម៉ត់អំបិលម៉ត់រួយពីលើទៅ
ម៉ែម្នាក់អស់២ចានទៅអាហ្នឹងមើលបាតដៃឃើញទាំងញាតិញោមប្រយ័ត្នប្រយែងទាំងឲ្យប្រយ័ត្នប្រយែងអញ្ចឹងគុណតម្លៃរបស់សិលហ្នឹងល្អណាស់ញាតិញោមបើយោប្រសាបានល្អគឺប្រសាណាស់សម្បីទេវតាក៏គេគោរពដែរតម្លៃរបស់សិលថ្លៃជាងមាសថ្លៃជាងពេជ្រទៅទៀតញាតិញោមអញ្ចឹងបានអាត្មាចង់សំដែងបញ្ជាក់រឿងសិលឲ្យញាតិញោមថាកុំគិតទោះបីអ្នកណាមានគ្រឿងអលង្ការពាក់ជ្រើញដីជ្រើញដៃត្រឡប់ជ្រើញដីមានឡានធំធំល្អទំនើបទំនើបថាអស្ចារ្យជាងយើងមិនអស្ចារ្យទេញាតិញោមបាទនិយាយឲ្យដល់មែនតើថាគ្រឿងអលង្ការទាំងអស់ហ្នឹងมันអាចដូរជាមួយនឹងសិលយើងបានទេញាតិញោមអត់អាចដូរជាមួយសិលបានទេក្លិនទឹកអប់ក៏អោបជាងគេនៅក្នុងលោកនៅក្នុងពិភពលោកហ្នឹងមានតែមកដបហ្នឹងក៏ដោយតែក៏អោបបំផុតក៏มันអាចក៏អោបជាងក្លិនសិលរបស់យើងបានដែរញាតិញោមចាំណាទេវតាគេស្រឡាញ់ចំពោះបុគ្គលណាដែលជាអ្នកមានសិលអត់មានអ្នកឯងមានឡានល្អមានលុយវាន់លានដុល្លារមានផ្សារបាយផ្សារពោពាក់ចង់កាប់មុខមកវត្តថាបរិសុទ្ធមែនទេហើយទេវតាស្រឡាញ់នឹងក៏មិនមែនដែរទេវតាដែលគេស្រឡាញ់គឺគេស្រឡាញ់ចំពោះបុគ្គលណាដែលមានសិលហើយគេគោរពបុគ្គលណាដែលមានសិលថ្ងៃមួយមេតលៃទេវបុត្រសួរបើពិតព្រះអង្គដល់ចម្រើនសួរព្រះអិនហេតុអីព្រះអង្គនៅក្នុងចំណោមនោះអត់មានអ្នកណាធំជាងព្រះអង្គទេចុះហេតុអីបានព្រះអង្គណានិយាយសាមញ្ញហេតុអីព្រះអង្គលើកដៃគោរពទិសទាំង4ហ្នឹងព្រះអង្គព្រះអិនឆ្លើយថាមនាលមេតលៃទេវបុត្រយើងគោរពនឹងមិនមែនគោរពអ្នកណាទេយើងគោរពបុគ្គលណាដែលមានសិលបរិសុទ្ធឃើញទេយើងគោរពណាគោរពបុគ្គលណាដែលមានធម៌ដែលគេបប្រតិបត្តិទៅធម៌ដល់បរិសុទ្ធបប្រតិបត្តិនៅសិលដល់បរិសុទ្ធនោះបានយើងគោរពឃើញទេញាតិញោមសំបីប្រអិនក៏គោរពដែរណាតាបាននេះជាហៀមតាបាននេះជាធួបើយឿនបាច់សួរយឿនចាយឿនដឹងអសិលគាត់ដឹងអបរិសុទ្ធហើយដឹងហើយចឹងមកចង់បញ្ជាក់ថាអត់មានក្លិនអីក៏អូបជាងក្លិនសិលហើយក៏អត់មានតម្លៃណាឲ្យថ្លៃជាងសិលរបស់យើងដែរហើយសិលចង់ដឹងបរិសុទ្ធមិនបរិសុទ្ធមានតម្លៃមិនមានតម្លៃសាកមើលសិនអាត្មាតែចង់រើសាកម្ដងដងឲ្យតាប៉ុន្តែខ្លាចដាក់ទឹកបាត់ដែរនោះចង់មើលយាយណាចេញពីវត្តទៅចង់សាកយកលុយ10000 20000ដាក់នឹងខ្លោងទ្វារចង់ដឹងយាយណាសិលបរិសុទ្ធមិនបរិសុទ្ធដឹងហ៎បើថាតដល់ឃើញលុយនឹងរើសអានឹងគ្មានបរិសុទ្ធអីទេប៉ុន្តែយើងទុកចិត្តដែរខ្លាចដាក់ម្សិល2 30000ម្សិល2 30000យាយណាអត់អត់លុយចាក់ទៅទុយលេខយកសិនទៅបែចាំសិលក្រោយចាំមកសងវិញនេះដាក់10ដុល្លារទៀតព្រោះទៅលុយទិញសាប៊ូកក់សក់បានដាក់10ដុល្លារព្រោះមិនតំបានតែឈរប្រទៀន20000 2000 10 25000ទៅទិញសាប៊ូ2ប្រអប់បានសាប៊ូ2ប្រអប់ហ្នឹង
ទៅណាបាត់អីទៅឈរនឹងហ្នឹងតើតើយើងលះយាទយមនឹងអញតើតើយើងលះអាត្មាអត់សំដែងអីវើឆ្ងាយទៅកុំឲ្យវើឆ្ងាយត្រូវគិតថាបរិសុទ្ធមិនបរិសុទ្ធនៅការដែលយើងលះនឹងហើយហើយយាទយមបាននៅស្ដាប់ពធទេសនាពេលថ្ងៃសិលអាត្មាមានអារម្មណ៍ថាសប្បាយចិត្តណាស់យាទយមបើអ្វីអ្វីក៏មិនសំខាន់ស្មើនឹងធម៌ដែរយាទយមជឿអាត្មាថាបុណ្យធំប៉ុណ្ណាក៏ដោយចង់ណែឯងធ្វើបុណ្យនឹងអស់លុយ1,000,000 ដុល្លារក៏ដោយញាតិញោមកុំថាត្រឹម10,000ណាអាត្មាសំដែងនឹងនិយាយប្រាប់អ្នកក្រៅប្រទេសផងបាទកុំថាណែឯងធ្វើបុណ្យចំណាយអស់រាប់ពាន់រាប់ម៉ឺនរាប់សែនដុល្លារប៉ុន្តែបើបុណ្យណែឯងនឹងអត់មានធម៌ទេសនាទេគឺអត់ធំទេចាំនឹងហើយហើយសិលយើងមកសិលមែនប្រគិនលោកមួយអង្គ1,000ក្តី2,000ក្តីឬក៏500ក្តីទៅតាមទឹកចិត្តសទ្ធារបស់យើងមែនប៉ុន្តែយើងបានស្ដាប់ធម៌នោះបនយើងនោះគឺធំណាស់ញាតិញោមអញ្ចឹងបានអាត្មាចង់ឲ្យញាតិញោមនោះរក្សាសុំឲ្យបរិសុទ្ធហើយស្ដាប់ធម៌ដោយយកចិត្តទុកដាក់ចេញទៅវិញញាតិញោមហើយហ្នឹងហើយមានលៀបជាងត្រូវកទុយលេខ10,000ដើមទៅទៀតនោះចេញទៅវិញនោះទេវតាគេថ្វាយគុំអូយាយចេញមកពិសិលហើយថ្វាយគុំយាយហ្នឹងសិនហើយកត់ឈ្មោះយាយហ្នឹងទុកមួយចាំមើលតើគាត់ធ្វើដំណើរមកអញហៅគាត់មកនៅជាមួយអីចឹងអ្នកមានសិលអញចូលចិត្តនៅជាមួយអានេះឧទាហរណ៍ណាប៉ិនបាធរលោកសំដែងចឹងមែនញាតិញោមប៉ិនគេចាំមើលតើបើតាមព្រះអង្គសានធរេតលោកសំដែងអានេះលោកយកបុគ្គលិកទៅឋានបូករួមជាមួយនឹងធម្មនាមទៅឋានលោកថាអញ្ចឹងមែនលោកថាបកគោណាមានធម៌បកគោណាមានសិលប៉ិនគេគាត់ទុកក្នុងបញ្ជីក្រាំងមាសហើយបកគោណាប្រព្រឹត្តធ្វើបាបប្រព្រឹត្តធ្វើអំពើអាក្រក់ដើរទៅលួចរបស់គេជាពិសេសលួចទូរស័ព្ទលោកដើរហាយលួចទូរស័ព្ទឯងបាត់អត់មានអីឡាយទៅឥឡូវដើរទៅហាយទៅដើរទៅហាយអានឹងនឹងហើយយមរាជនេះកត់ទុកក្នុងបញ្ជីស្បែកឆ្កែណានឹងហើយទឹកថាអាត្មានិយាយលេងប្រាប់ញាតិញោមឲ្យច្បាស់ថ្ងៃហ្នឹងហ្នឹងហើយអញ្ចឹងបានថាសិលនឹងចង់ញាតិញោមហើយបកគោណាហ៊ានឆ្លោះជាមួយបកគោអ្នកមានសិលហ្នឹងគឺអត់បានទេអឺធ្លាក់នរកភ័យណាស់ញាតិញោមដូចគេច្រានទម្លាក់អញ្ចឹងអញ្ចឹងបានជាគេឲ្យគោរពចាស់ព្រឹទ្ធាចារ្យនោះណាពីព្រោះតែចាស់ព្រឹទ្ធាចារ្យនឹងជាអ្នកមានសិលជាពិសេសម៉ែឪយើងនឹងត្រូវចេះគោរពគាត់ស្មាមិនបានលើករឿងថារលើករឿងប៉ុន្តែដូចពេលវេលាមិនណយផលទេញាតិញោមកាន់តែថ្ងៃឲ្យអញ្ចឹងស្មាគ្រាន់តែបញ្ជាក់យកខ្លីៗចាំថ្ងៃក្រោយស្មានិយាយឲ្យស្ដាប់ទៀតមកលើករឿងឲ្យស្ដាប់ប៉ុន្តែថ្ងៃនេះមកបញ្ជាក់ប៉ុណ្ណឹងទៅចង់ថាសិលនឹងបរិសុទ្ធមិនបរិសុទ្ធវាអាស្រ័យទៅលើចិត្តយើងតើលះបង់មកអត់ជួបរបស់ដែលគួរយើមិនយើទេជួបសัตว์ដែលគួរសម្លាប់មិនសម្លាប់ទេសុខចិត្តលះបង់ជីវិតរបស់ខ្លួនដើម្បីសិលប៉ុន្តែយើងមិនចាំបាច់ដល់ថ្នាក់លះបង់ជីវិតទេសិលដែលបរិសុទ្ធទៅបានវាអាស្រ័យដល់សារចិត្តរបស់យើងយើត្រឹម2ខាងដើមក៏បានដែរជួបរបស់ដែលគួរយើអត់យើជួបសัตว์ដែលគួរសម្លាប់គឺអត់សម្លាប់តែពីរហ្នឹងបានហើយរឿងមួយទៀតអាហ្នឹងយើងធ្វើបានទេ
អានឹងបានដល់សិលរបស់ព្រះអរហន្តនោះសមុជឆេតៈនោះកាត់ផ្ដាច់បងបានន័យថាសុខចិត្តលះបង់ជីវិតរបស់ខ្លួនឲ្យតែសិលនឹងបរិសុទ្ធប៉ុន្តែញាតិញោមធ្វើមិនបានទេអាត្មាមិនបាច់និយាយតែពីខាងដើមទេមិនថាតែញាតិញោមទេសំបីអាត្មាក៏ដោយធ្វើអត់ទាន់បានទេញាតិញោមអញ្ចឹងញាតិញោមបានតែពីខាងដើមទៅបានហើយតែបាននេះនិយាយបន្លាយធំហ្នឹងហើយពីវិធុស្ដាប់បាននេះវិធុបើថានេះវិធុឯងចេះទៅចេញទៅវិញខ្សែកដោះដាក់នឹងខ្លោងគ្នាទៅទៅសោតមើលបាត់បាត់អីតំសួរអាត្មាយកមុនគេនោះហ្នឹងហើយនិយាយលេងនេះញាតិញោមហ្នឹងហើយគាត់ថាចង់ឲ្យញាតិញោមលះបង់ទៅហ្នឹងហើយកុំសម្លាប់សត្វញាតិញោមណាហើយកុំសម្លាប់សត្វកុំដូចលោកទេសមួយថាតែមិនទៅបត់ជើងនៅក្រោយផ្ទះអាមិនទេសម័យនោះមានតាន់មានប្រពន្ធណាឆ្នាំ79ឆ្នាំ99នោះឆ្នាំ8ជាង9ជាងនោះមានតាន់មានប្រពន្ធអនាម័យណាហើយសុំសិលថ្មីថ្មីណាហើយមិញអាត្មានោះមួយដែរអាត្មាធ្លាប់និយាយតែសុំសិល8តសុំសិល8អញ្ចឹងអាមិនពេលល្ងាចកូនគេស្លោបកោអញ្ចឹងស្លោបកោនេះមើលទៅឃើញមកទេឃើញអីផងខ្លួនឯងទៅសុំសិល8ហើយភ្លេចខ្លួនស្លោអីនោះហងកកោម៉ែមួយមិនដាក់អញ្ចាមហងដល់ទៅពេលមានណាចិត្តអស់បាយមួយចានបានដល់ឃើញអូមានរបរយើអញសុំសិលមានរបរយើហើយអស់មួយចានឯហ្នឹងណាអីកូនលឹងញឹកដឹងរឿងសិល8អត់បាយលាងបិណ្ឌលងាស្អីម៉ែឲ្យឌូគ្នាឌូឲ្យធម្មតាកូនចង់ឲ្យម៉ែពិសានោះដល់ល្អចិត្តមួយចានបាត់ដឹងមានរបលយើងអាចសុំសិល8មានរបលយើងអាចសុំសិល8ហើយកូនវាគ្មានទៅដឹងស្អីដឹងហើយញឹកម្ដាយឃ្លៀតនេះមិនឌូឲ្យអាហ្នឹងមួយតែភ្លេចខ្លួនញឹកញោមមកក៏បច្ចៈយកខ្លីៗទេមួយទៀតពេលថ្ងៃនេះទៅបត់ជើងអាមិននៅខាងក្រោយផ្ទះហ្នឹងតែដល់អាដើមជុំដាចឹងញឹកញុំហើយគេញឹកញុំស្គាល់ដើមជុំដាចឹងដឹងហើយអូស្គាល់ដែរខាងអាត្មាសបោណាញឹកញុំផ្លែវាដូចមូលមូលបើដើមជុំដាចទៅបត់ជើងក្រោយផ្ទះអាមិចហ្នឹងអាខ្មុំវាទុំនៅដើមជុំដាចហ្នឹងអង្គរឿងពិតដល់ចាអាកូនគ្មានដឹងរឿងស្អីផងមកដល់មុខផ្ទះនេះហែងគុំហែងគុំទៅក្រោយផ្ទះមិញអញទៅបត់ជើងមិញខ្មុំមកសពកទុំនៅដើមទូដាច់ហ្នឹងហើយចាប់ទៅហើយប្រយ័ត្នណាម៉ែបានមកសពកអានោះយកមកអានោះយកមកលិចពួយនៅមុខផ្ទះនោះអញ្ចឹងអញប្រាប់ឯងថាគុំអញមកមិនឆ្ងាយហ៎ម៉ែអញសុំមកផ្អែមែនបងបើមុខដូចជាហៀងអញ្ចឹងប្រាប់កូនទៅដែរឯងគុំហើយគុំទៅក្រោយផ្ទះយ៉ាងខ្មុំតិចហើយយ៉ាងខ្មុំតិចអាគ្នាមិនដឹងរឿងអីទៅប្រាប់គ្នាទៅស្អីឆ្ងល់ដែរដល់អានោះមានណាយកលោកទឹកដុតគ្នាឯងយកមកទាំងមើលយកមកទាំងធៀងនោះអាទឹកហូអាទឹកហូនោះមកមានណាត្រូវជលក់នំប៉័ងជលក់ទៅណាទឹកវានោះផ្អែមអស់តោះហើយហើយនេះណាសល់8គេបងអើយមកអញម៉ាត់មើលហ៎អញម៉ាត់មើលហ៎ហើយសល់8គេញាតិយកមកចាំមកថាប្រយ័ត្នប្រយែងញោមរសាឲ្យបរិសុទ្ធធ្វើម៉េចលះបង់ពីខាងដើមឲ្យបានគឺបានហើយ
ហ្នឹងហើយអមួយខាងចុងហ្នឹងយើងធ្វើមិនទាន់បានទេសូមអនុមោទនាអញ្ចឹងយើងមកវត្តបានស្ដាប់អវត្តខ្លះខ្លះជាការល្អណាស់ញញុំប៉ុណ្ណឹងចោះធម៌ទេសនាអាត្មាអត់វិញទេចាំឲ្យក្រោយមកនឹងលើករឿងមកសំដែងជាប់ពាក់ព័ន្ធជាមួយរឿងសិលទៀតអញ្ចឹងឯងប៉ុណ្ណឹងចោះជូនបុណ្យញញុំពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដែលបានអញ្ជើញមកស្ដាប់ធម៌ទេសនាក្នុងឱកាសនេះយ៉ាងមួយទៀតបានប្រគេនចង្ហាន់ព្រះសង្ឃអរគុណណាស់ញញុំណាបានប្រគេនបច្ច័យសម្រាប់ព្រះសង្ឃទីងសម្បូរទីងអីហ្នឹងហើយប្រណាំជាចុងក្រោយអាត្មាអត់និយាយលេងទេញញុំណាស់មកនិយាយមែនហ្នឹងហើយបើបសិនជាមានថាបច្ច័យឬក៏ថាវិការហ្នឹងទៅ5ខែទិញប្រគេនលោកម្ដងអីចឹងទៅឬក៏មួយឆ្នាំយើងចំណាយពីរដងអីចឹងទៅពេលខ្លះញញុំដឹកអត់ឃើញកន្លែងហ្នឹងហើយញញុំចិត្តតែលេងសើចជាមួយអាត្មាវិញថាលោកមិនដឹងកក់ស្អីទេតិគុណលោកមានសក់ណាស់កក់បាត់ចេះនិយាយលេងសើចជាមួយអាត្មានោះណាតាមពិតប្រសងគឺអង្គែច្រើនជាញោមទៀតញោមទៅណាមកណាអីរឿងដីហុយដីអីញោមអាលាស់សក់បន្តិចទៅអស់ហើយហើយលោកអត់ទេញញោមដូចជាប់ហ្នឹងអាត្មាជីកធ្លាប់ជីករកង់3ធ្លាប់ជីកអីដើរឆ្ងាយអាត្មាដឹងថ្ងៃមុនទៅអីនោះភ្នំស្អីនោះនៅឯព្រះអង្គលោកគ្រូភ្នំនឹងមុនទៅនោះជីកកង់3ទៅញោមមកឲ្យមកវិញគាត់តែយកអាកសែងគេនោះជូតមកដីសុតញញុំដីសុតហ្មងនឹងអាត្មានិយាយមែនខ្ញុំអត់និយាយលេងទេមិនថាអាត្មានិយាយឲ្យសើចមែនទេស្អិតជាប់ហ្មងញោមហើយញោមមានសក់ញោមគ្រាន់តែលាស់ហ្នឹងទៅបាត់ហើយជិះលោកមានសក់មកពីណាកោរអសលកលាក់ខែកោម្ដងកលាក់ខែកោម្ដងអញ្ចឹងបើញោមអានទៅគ្រោះហើយធ្វើបុណ្យមិនចាំបាច់ច្រើនទេញោមដូចអាត្មានិយាយអញ្ចឹងមួយឆ្នាំ3ទៅទិញប្រគិនលោក2ដបអញ្ចឹងទៅ5ខែទិញម្ដងបើយើងហើយជួបអង្គណាប្រគិនអង្គហ្នឹងទៅមិនបាច់ថាអូតើជួបអាត្មាមែនទេបើយាយញោមប្រគិនអង្គសាមណេររដ្ឋបាលបុណ្យទៀតហេតុអីបានអាត្មានិយាយអញ្ចឹងអូលោកធំធំលោកសបូហើយនេះសាមណេរនោះអត់យាយញោមអាត្មាទៅកៅសវណ្ណគុណព្រះអង្គសាមណេរគ្រាន់តែឃើញមករត់មកហ្មងមកធ្លាប់ឲ្យរបស់របរលោកនោះរត់មកអោបយើងរត់មកអាណិតណាស់យាយញោមអាណិតព្រះអង្គសាមណេរនិយាយនេះមិនមែននិយាយដើម្បីប្រយោជន៍អាត្មាទេសម្រាប់អាត្មាមួយដូចយាយញោមឃើញស្រាប់ហើយអាត្មាមិនសូវខ្វះខាតអីប្រមាណទេប៉ុន្តែអាត្មានិយាយនេះអាណិតព្រះអង្គសាមណេរទេមានឱកាសក្នុងការសម្ដែងនេះអាត្មានិយាយហ្មងទៅជាពិសេសប្រដំដល់អ្នកក្រៅប្រទេសផងដែលមានលុយវល់លៀននោះប្រយ័ត្នស្លាប់ចោលលុយហ្នឹងមកមិនដឹងទេជាពិសេសអ្នកអាប្រិចអីនោះហ្នឹងហើយកុំថាអ្នកមានមិនស្លាប់អ្នកមានស្លាប់ផុយអោកជាងអ្នកក្រទៀតអ្នកប្រុសដែលរស់នៅយូរអ្នកប្រុសដែលមួយអាទិត្យទៅស្គាល់បាយពីចាននេះហ្នឹងរស់យូរហ្នឹងហើយស្បែកស្វិតហើយបើអ្នកមានមើមមើមហ្នឹងអានេះដែលស៊ីទីសាអងថ្ងៃហ្នឹងអានេះដែលមានលុយដែលប្រគិនលោកហ្នឹងអាហ្នឹងងាប់ផុយអោអត់មានបុណ្យត្រត្រង់ប្រយ័ត្នហ្នឹងក៏ផ្ដាមទេបើអាចទេលះបង់ខ្លះទៅខំប្រឹងធ្វើបុណ្យធ្វើទានដើម្បីប្រយោជន៍ទៅក្នុងអនាគតជាតិសូមអនុមោទនាការចូលរួមសម្ដែងព្រះធម៌ទេសនាប្រមាណប៉ុណ្ណេះក៏សន្មតឲ្យចប់ដោយសង្ខេបអេវ៉ាំងអរគុណអរគុណទឹកណា